អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីផ្ទុះការរិះគន់យ៉ាងចាស់ដៃទៅលើអ្នកនាងលបរិយាក្រោយស្លៀកពាក់ពណ៌ឆើតឆាយទៅបុណ្យ7ថ្ងៃស្រាប់តែអ្នកនាងខាត់សុខឹមនិយាយថាចាតើអ្នកនាងបាននិយាយអ្វីខ្លះនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា សូមរំលឹកឡើងវិញថាកាលពីព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2020ដារ៉ាជើងចាស់ពហុជំនាញអ្នកនាងខាត់សុខឹមបានជួបទុកធំព្រោះឪពុកមានឈ្មោះលាវខាត់របស់ខ្លួនបានទទួលមរណភាពហើយក្នុងជំនុំនេះយុហ60 ឆ្នាំដោយរោគគេពិនចំណែកឯកាលពីម្សិលមិញនេះគឺជាថ្ងៃបុណ្យ7ថ្ងៃរបស់ឪពុកអ្នកនាងខាត់សុខឹមហើយក៏មានការចូលរួមពីសំណាក់ដារ៉ាក៏ដូចជា សាច់ញាតិបងប្អូនជាច្រើនទន្ទឹមនឹងនោះដែរអ្នកនាងលោករីយ៉ាដែលជាអ្នកលក់លេលបីឈ្មោះមួយរូបក៏បានទៅចូលរួមរំលែកទុកជាមួយអ្នកនាងផងដែរប៉ុន្តែស្រាប់តែត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនចេញមករិះគន់ចំពោះការតុបតែងខ្លួនរបស់នាងពេលទៅចូលរួមពិធីបុណ្យ7ថ្ងៃលោកឪពុករបស់អ្នកនាងខាត់សុខឹមទៅវិញដែលនៅក្នុងនោះមានការលើកឡើងថា អ្នកនាងរីយ៉ាមានការស្លៀកពាក់សម្លៀកបំពាក់មានពោស្រស់ព្រមទាំងតុបតែងមុខមាត់ទៅចូលរួមពិធីថែមទៀនដោយអ្នកខ្លះនិយាយថាទៅបន្សំដោយទៅស៊ីកានិងមានពាក់ពេញរិះគន់ជាច្រើនទៀនដោយឡែកមិនយូរប៉ុន្មានអ្នកនាងរីយ៉ាក៏បានបង្ហោះវីដេអូមួយនៅលើបណ្ដាញសង្គមដើម្បីបកស្រាយទៅលើពាក្យរិះគន់ទាំងនេះដោយអ្នកនាងបានរៀបរាប់ពីមូលហេតុដែលស្លៀកពាក់បែបនេះទៅចូលរួមពិធីបុណ្យ7ថ្ងៃ ដោយបានប្រាប់ថាអ្នកនាងមិនបានដឹងថាថ្ងៃនេះគឺជាថ្ងៃបុណ្យ7ថ្ងៃរបស់លោកឪពុកអ្នកនាងខាត់សុខឹមនោះទេហើយនៅពេលដែលដឹងហើយអ្នកនាងពិតជាមានភាពអាសន្នខ្លាំងដោយមិនដឹងត្រូវស្លៀកពាក់អ្វីហើយចំពោះការតុបតែងមុខមាត់វិញអ្នកនាងក៏បានបន្ថែមថាការតុបតែងនេះអ្នកនាងធ្វើតាំងពីព្រឹកមកម្ល៉េះម្យ៉ាងវិញទៀតអ្នកនាងគ្រាន់តែចង់ធ្វើយ៉ាងណាដើម្បីទៅដល់រោងបុណ្យបានលឿនប៉ុណ្ណោះ ក្រោយមានការរិះគន់បែបនេះស្រាប់តែអ្នកនាងខាត់សុខឹមដាក់មួយឃ្លាថាមិនសំខាន់ទៅលើការស្លៀកពាក់នោះទេឲ្យតែមានចិត្តជ្រះថ្លាបានមកចូលបុណ្យផងដែរចាមហាជនមួយចំនួនបានធ្វើការរិះគន់ទៅកាន់អ្នកនាងលើបរិយាក្រោយពេលដែលទៅចូលរួមបុណ្យ7ថ្ងៃឪពុករបស់អ្នកនាងខាត់សុខឹមដោយស្លៀកសម្លៀកបំពាក់មានពណ៌ឆើនដែលអ្នកខ្លះរិះគន់ថាទៅបុណ្យសពដោយទៅស៊ីកា ប៉ុន្តែត្រូវបានអ្នកនាងលើបរិយាគាត់បកស្រាយឲ្យថាការតែងខ្លួនបែបនេះគឺមិនមែនជាបំណងរបស់គាត់នោះទេប៉ុន្តែដោយប្រញាប់ពេកទៅគាត់ស្លៀកពាក់បែបនេះតែម្ដងទៅប៉ុន្តែជាការពិតណាស់បងប្អូនឲ្យតែមានចិត្តជ្រះថ្លាមិនសំខាន់ទៅលើការស្លៀកពាក់ជាការសំខាន់នោះទេចិត្តជ្រះថ្លាគឺសំខាន់បំផុតនៃការធ្វើបុណ្យចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា